បានយ៉ាងពីរសំណំអញសុំដុតខ្លាំធ្វើអីចូលពីរព្រោះអីពីរគាត់ពីរនឹងនងពីរនឹងនងគេអាទុកមកម៉ែប៉ណ្ណេះមួយព្រះនេះមួយទៅអញ្ចឹងមកឡូយ៉ាថតជប់ទៀតបងណានេះណមកណាគឺការជិះពេញគ្មានថ្ងៃសារៈមកជើមកជើមកជើមានអីមកថោះដល់បងថោះតាអត់សិតដល់បោះធម្មជាតិណាត្រាំបោះធម្មជាតិណាបាន6 7គីឡូបាទដល់ហ៎ជិះជិះ
ណាស់ហាក់នឹងដាក់ពីនោះដល់ហើយខ្ញុំទៅវាទីឡាទីឡាដាក់ឆ្លោតទៅមិញចាក់ទីឡាបោះនោះ2គីឡូទៀតតើមិញ2ដែរមិញមិញតែថាគាត់